កចាប់ខត់ខ្លួនជន់ខ្លាញ់ជាអាវុធហັດនិងកាន់កាប់អាវុធខោច្បាប់ម្នាក់បញ្ជូនទៅតឡាការរាជធានីភ្នំពេញកម្លាំងការយោធាប្រឆាំងបដល្មើសព្រហ្មទណ្ឌកងរយអាវុធហັດរាជធានីភ្នំពេញដោយសហការជាមួយនឹងកម្លាំងមូលដ្ឋានអាវុធហັດខណ្ឌពោសានជ័យបានចាប់ខត់ខ្លួនជន់សងសាយម្នាក់នៅចំណុចផ្ទះកោះជប់ម៉ាសាផ្លូវ30ម៉ែត្រភូមិស្រែជ្រម្រសង្កាត់ចំការទី2ខណ្ឌពោសានជ័យដោយពាក់ព័ន្ធទៅនឹងករណីខ្លាញ់បានឡំ ជាកងរេជអាវុធហັດដើរប្រមូលលុយតាមគន្លែងមាសាកោះជុកព្រមទាំងកាន់កាប់អាវុធខុសច្បាប់នៅថ្ងៃទី3ខែមីនាឆ្នាំ2023ដោយជនសង្ស័យមានឈ្មោះស៊ីក ோம் ភេទប្រុសអាយុ32ឆ្នាំហើយមានទីលំនៅបច្ចុប្បន្នបន្ទប់ជួលភូមិទួលបង្រសង្កាត់ចោមចៅទី1ខណ្ឌពោសានជ័យរាជធានីភ្នំពេញបានក្លែងបៀឯកស្ថានអាវុធហັດដាក់ឈ្មោះថាហេងសុភ័ក្រ និងពះស័កថ្នាក់អនុសេនីឯកកាន់កាប់អាវុធក្លីមួយឡាវមកា54លេខ1952បង1គ្រាប់7គ្រាប់ ID 1គ្រឿងស្រោមកំភ្លើង1ម៉ូតូ1គ្រឿងមកវេលាពលខ្មៅដែលមានពះស្លាលេខភ្នំពេញ1 GV 2940ដោយធ្វើសកម្មភាពដល់ប្រមូលលុយតាមកន្លែងម៉ាសាកុសជប់ក្នុងភូមិសះខណ្ឌកោខណ្ឌពោធិ៍សែនជ័យនិងខណ្ឌមានជ័យដោយជនសង្ស័យបានសារភាពថា ខ្លួនពុតជាបានក្លែងបន្លំអត្តសញ្ញាណកងរយាវុធហັດដាវប្រមោលួយតាមគន្លែងមាសាកុសជុគប្រមទាំងកាន់កាប់អាវុធខូចច្បាប់ពុតប្រកាសមែនហើយជូនសង្ស័យនេះត្រូវបានកំពុងជំនាញកងរយាវុធប្រឆាំងបាត់លំភព្រមតួននៅក្នុងកងរេយាវុធហັດរេយធនីភ្នំពេញក៏ស້າງសំណុំរឿងបញ្ជូនទៅតុលាការដើម្បីຈັດការបន្តទៅតាមនីតិវិធីច្បាប់